ជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំបានសូមបង្ហាញពីរបៀបលុប Gmail នៅលើទូរស័ព្ទដៃបានអញ្ចឹងជំហានដំបូងគឺយើងចូលពាក្យ setting ដែលមានរូបសញ្ញាកងចក្រនេះបាទបន្តមកទៀតគឺយើងចូលពាក្យ account and sin បាទពាក្យ account and sin បាទបន្តមកទៀតគឺយើងចូលពាក្យ Google ដូចយើងរាល់ពីលើមកលេខរៀងទី3បាទ Googleនៅពេលដែលយើងចូលហើយនៅក្នុង Google វាមាន account ពីរបស់ t.h168@gmail.com មួយទៀត rutdara09@gmail.com អញ្ចឹងខ្ញុំសូមលុប Gmail ដែលមានឈ្មោះថា rutdara09@gmail.com មកសូមចុចលើហ្នឹងបន្តមកទៀតនៅខាងក្រោមគេខាងខាងស្ដាំបាទយើងឃើញរូបធុងសំឡាមនឹងមានពាក្យថា remove អញ្ចឹងចុចឡើងហ្នឹងទៅបន្តមកវាចេញពីមាន2ទី1គឺ remove ទី1ទៀតគឺ cancel បាទអញ្ចឹងសូមចុចបន្តទៀតនៅលើពាក្យ remove បាទអញ្ចឹងពេលដែលចុចនេះបានន័យថាaccount របស់យើងបានលុបរួចរាល់បាទសូមអរគុណបងប្អូនដែលតាមដានវីដេអូរបស់ខ្ញុំណាតាមពីដើមរហូតដល់ចប់បាទ